វជនភូមិភ្នំតូចបដិញ្ញាចិត្តរួមគ្នាដោយនឹងប្រែក្លាយភូមិភ្នំតូចជាភូមិដែលមានការអភិវឌ្ឍទាំងអនាម័យបរិស្ថាននិងក្លាយជាភូមិទេសចរមួយសម្រាប់មកលេងកំសាន្តក្រុមយុវជនអភិវឌ្ឍភូមិភ្នំតូចដែលបង្កើតឡើងនៅអំឡុងឆ្នាំ2023នោះពេលនេះបាននឹងកំពុងរួមកម្លាំងគ្នាបំពេញបេសកកម្មរបស់ខ្លួនក្នុងការកែប្រែនិងផ្លាស់ប្តូរមូលដ្ឋានមួយនេះឲ្យក្លាយទៅជាភូមិមួយដែលមានការអភិវឌ្ឍយ៉ាងឆាប់រហ័សបំផុតតាមរយៈសកម្មភាពរបស់យុវជនក្នុងភូមិនិងប្រជាពលរដ្ឋរួមនឹងអាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋនៅក្នុងភូមិភ្នំតូចបានប្រាប់ឲ្យដឹងថាបច្ចុប្បន្នភូមិភ្នំតូចហាក់បីដូចជាមានការកែប្រែច្រើនដូចជាផ្លូវភ្លើងបំភ្លឺតាមដងផ្លូវដោយពួកគាត់ពេលនេះអបអរំពីការធ្វើដំណើរតាមដងផ្លូវក្នុងភាពងងឹតដោយពេលមុនទៀតហើយដោយសារពេលនេះមានអំពូលពន្លឺព្រះអាទិត្យរាប់រយដើមបានដាក់បំភ្លឺអមតាមដងផ្លូវស្រស់ស្អាតមិនខុសពីទីក្រុងប៉ុន្មាននោះទេនាងខ្ញុំថានៅភូមិភ្នំតូចឥឡូវគឺសម្បូរសបាយហើយនឹងហើយនៅតាមដងផ្លូវមានគេដាក់សូឡាបំភ្លឺនៅពេលយប់ធ្វើឲ្យប្រជាជនយើងធ្វើដំណើរស្រួលហើយនឹងផ្លូវក៏គេធ្វើផ្លូវបានស្អាតល្អគ្រាន់តែថាយើងធ្វើមិនទាន់ដល់គោលដៅប៉ុណ្ណោះឯងនាងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយព្រោះអីតែឃើញទៅក្មេងៗជិះកង់ទៅសាលារៀនក៏ដេកអត់ហុយហើយនឹងចាស់ចាស់ដែលគាត់ធ្វើដំណើរក៏ស្រួលក្មេងៗគាត់ទៅសាលារៀនទោះឆ្ងាយទោះអីក៏គាត់មានផ្លូវស្អាតល្អដើម្បីធ្វើដំណើរស្រួលក្នុងការធ្វើដំណើររបស់ក្មេងៗទៅសាលារៀនតែឥឡូវបានកសាងច្រើនមានតកោសូឡាតាមដងផ្លូវអញ្ចឹងហើយចាក់ផ្លូវកស៊ូហើយមានការជឿនលឿនច្រើនហើយចាត់ពេលកូនចៅទៅរៀនក៏មានភ្លើងតាមដងផ្លូវសាងខាងហើយក៏យើងអត់សូវបារម្ភដែរព្រោះមានតកោសូឡាហ្នឹងភ្លឺតាមផ្លូវសាងខាងអញ្ចឹងកូនធ្វើដំណើរក៏យើងអត់បារម្ភថាវាពិបាកអីដែរចា៎ប្រជាពលរដ្ឋបានបញ្ជាក់ថាអ្វីដែលធ្វើឲ្យមានការផ្លាស់ប្ដូរលឿនបំផុតក្នុងភូមិភ្នំតូចនេះគឺអនាម័យនិងបរិស្ថានតាំងពីចុងភូមិដល់ដើមភូមិមិនមានសំរាមថង់ផ្លាស្ទិកស្អីស្កាស់ដូចមុនទៀតនោះទេលោកអ៊ួងវីរៈប្រធានយុវជនអភិវឌ្ឍភូមិភ្នំតូចបានប្រាប់ឲ្យដឹងថាអ្វីត្បិតតែក្រុមយុវជនអភិវឌ្ឍភូមិភ្នំតូចទើបបានបង្កើតឡើងក្នុងឆ្នាំ2023ក៏ពិតមែនប៉ុន្តែសមិទ្ធផលជាច្រើនបានបង្កើតឡើងជាជំហានជំហានតាមគោលដៅសម្ដៅធ្វើយ៉ាងណាឲ្យមានការផ្លាស់ប្ដូរនិងកែប្រែឲ្យភូមិភ្នំតូចមានការអភិវឌ្ឍយ៉ាងឆាប់រហ័សលោកអ៊ុងវីរៈបានឲ្យដឹងទៀតថាតាមរយៈសមាគមអភិវឌ្ឍភូមិភ្នំតូចពិតជាបានធ្វើការផ្លាស់ប្ដូរកែប្រែគំនិតនិងទស្សនៈរបស់ប្រជាពលរដ្ឋក្នុងភូមិបានល្អនិងប្រសើរជាងមុនតាមរយៈបំផុសចលនាថែរក្សាសម្អាតបរិស្ថានតាមផ្ទះក៏ដូចជាតាមដងផ្លូវដែលមកដល់ពេលនេះស្ទើរតែ 90% ហើយនៅតាមដងផ្លូវនេះគ្មានសំរាមនោះទេដូចមុនឆ្នាំ2017នេះផ្លូវខាងមុខនេះគឺអត់មានកៅស៊ូចឹងទេគឺផ្លូវទូក្រហមមានសភាពហុយខ្លាំងហើយយប់ឡើងគឺងងឹតហើយបកកការលំបាកដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ក៏ដូចជាមួយបងប្អូនសាសានុសាសដែលគាត់មកពីរៀនពេលយប់ហ្នឹងគឺគាត់មានការពេកខ្លាំងជាពិសេសនៅតំបន់ដែលអត់សូវមានផ្ទះប្រជាពលរដ្ឋបាទអញ្ចឹងនៅឆ្នាំ2023ដើមឆ្នាំ2023យើងបានរួមគ្នាបង្កើតក្រុមយុវជននេះឡើងសមិទ្ធផលថ្មីថ្មីដែលយើងធ្វើបានគឺដូចអ្វីដែលបានឃើញហើយគឺសូឡាបាទទិដៅនេះគឺយើងធ្វើម៉េចឲ្យភូមិនេះភ្លឺនៅពេលយប់ហ្នឹងកុំឲ្យវាល្ងឹតដូចមុនហើយឲ្យប្រជាពលរដ្ឋហ្នឹងគាត់មានភាពសប្បាយរីករាយនៅពេលដែលមានភ្លើងបំភ្លឺផ្លូវនៅពេលយប់ហើយមួយសាសានុសាសក៏គាត់មិនមានភ័យខ្លាចនៅពេលគាត់មកពីរៀនពេលយប់ពីរៀនគូរៀនហ្នឹងហើយមួយទៀតពីមុនផ្លូវនេះចាក់កស៊ូឲ្យមែនប៉ុន្តែតាមដងផ្លូវហ្នឹងគឺមានព្រៃសំរាមដែលប្រជាពលរដ្ឋខាងក្រៅផង
ខាងក្នុងយើងតិចតួចយកទៅបោះចោលនៅតំបន់ដែលអត់ស្អាតមានផ្ទះប្រជាពលរដ្ឋហ្នឹងយើងឃើញថាបរិស្ថានបរិយាកាសមើលទៅគឺមិនស្អាតតែក្រោយមកយើងបានប្រម៉ែប្រមូលជំរុញឬក៏គៀងគោយុវជននិងប្រជាពលរដ្ឋចូលរួមសម្អាតតាមឡងផលនេះយើងស្អាតបានប្រហែលជាចូល 90% ហើយបាទតាមបំណងប្រាថ្នារបស់យុវជនអភិវឌ្ឍភ្នំតូចនិងរួមគ្នាជាកម្លាំងដោយប្រែក្លាយជាភូមិភ្នំតូចក្លាយជាកូនទីក្រុងមួយយ៉ាងស្រស់ស្អាតនិងកន្លែងទេសចរដ៏ទាក់ទាញមកលេងកំសាន្តទៀតផងលោកអ៊ូវិរៈបានប្រាប់បន្តទៀតថាក្រៅពីអនាម័យបរិស្ថានក្នុងភូមិយុវជនអភិវឌ្ឍភូមិភ្នំតូចក៏មានគោលបំណងបន្ថែមគឺការបណ្ដុះបណ្ដាលធនធានយុវជនឲ្យក្លាយជាមូលដ្ឋានមនុស្សមួយដែលមានសារៈសំខាន់បំផុតក្នុងសង្គមជាតិតាមរយៈការជំរុញនិងលើកទឹកចិត្តឲ្យស្រឡាញ់ការសិក្សានិងរៀនវិជ្ជាជីវៈស្របតាមផែនការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7យុវជនទាំងអស់ឲ្យចូលរួមជាមួយយើងនាំពួកគាត់ធ្វើអ្វីដែលមានប្រយោជន៍សម្រាប់សង្គមជាតិនិងប្រជាជននៅទីនេះហើយយើងនឹងតម្រង់ទិសបដោះបដាលអប់រំគាត់ឲ្យខ្លាយទៅជាធនធានពិតប្រាកដសម្រាប់ប្រទេសជាតិហើយក៏ជាទំពាំងដែលល្អសម្រាប់ស្នងឫស្សីទៅពេលអនាគតដែរអញ្ចឹងជាទិសដៅសម្រាប់អ្នកដែលកំពុងសិក្សាយើងបដោះបដាលហើយស្វែងរកអាហារឧបករណ៍ជូនគាត់ដល់ថ្នាក់ឧត្តមសិក្សាសម្រាប់អ្នកដែលបោះបង់ការសិក្សារួចហើយយើងផ្ដោតឲ្យគាត់ជំរុញឲ្យគាត់ទៅរៀនជំនាញវិជ្ជាជីវៈដែលនៅខេត្តកំពង់ឆ្នាំងយើងគឺមានវិទ្យាស្ថានបដោះបដាលវិជ្ជាជីវៈផងហើយដែលការរៀននេះគឺមិនមានបង់ថ្លៃសិក្សាទេថែមទាំងរដ្ឋាភិបាលឧបត្ថម្ភថវិកាប្រចាំខែទៅទៀតអញ្ចឹងវាមិនមានប្រយោជន៍អីទេដែលយើងត្រូវនៅដេកផ្ទះយើងមិនទៅរយជំនាញហើយយើងស្រែកថាយើងក្របាទអញ្ចឹងយើងគួរតែរុញឲ្យយុវជនទាំងអស់មានជំនាញមួយសម្រាប់ចិញ្ចឹមជីវិតពួកគាត់ទៅថ្ងៃអនាគតយើងនឹងធ្វើឲ្យវាខ្លាយទៅយើងពិតតាមពិតខ្ញុំធ្លាប់បាននិយាយលេងឬក៏អ្នកស្រុកអ្នកភូមិយើងធ្លាប់និយាយលេងនៅទីនេះថារាជធានីភ្នំតូចតាំងពីមុនដែលខ្ញុំដាក់សូឡាប៉ុន្តែខ្ញុំចាប់អារម្មណ៍នឹងពាក្យហ្នឹងទៅខ្ញុំយកវាមកកែច្នៃទៅខ្ញុំធ្វើឲ្យភូមិដែលធ្លាប់តែងងឹតនេះខ្លាយទៅជាភ្លឺនៅពេលយប់ហើយយើងនឹងរៀបចំភូមិមួយនេះឲ្យវាខ្លាយទៅជាកូនទីក្រុងមួយតាមរយៈការអភិវឌ្ឍនៅលើការដាក់បំភ្លឺភ្លើងនេះផងហើយនឹងការរៀបចំនៅបរិស្ថាននៅតាមដងផ្លូវនេះឲ្យស្អាតហើយមួយទៀតយើងបានលើកផែនការដើម្បីដាំផ្កាយើងពិចារណាទៅលើ2ទី1គឺផ្កាកង្កោបទី2គឺផ្កាលឿងរាជបាទដែលយើងនឹងដាំនៅចន្លោះសង្ខាចន្លោះបកគោលសូឡាទាំងអស់ហ្នឹងមួយមួយដូចនឹងដាក់សូឡាដែរអញ្ចឹងនៅពេលដែលសូឡានៅពេលដែលដើមផ្កានេះការទាំងកង្កោក្តីឬក៏លឿងរាជក្តីខ្ញុំគិតថាទីនេះមិនមែនត្រឹមតែជាបរិយាកាសល្អសម្រាប់ប្រជាពលរដ្ឋនៅទីនេះទេខ្ញុំគិតថាអ្នកដែលមកពីខាងក្រៅនឹងមកថតរូបលេងកំសាន្តនៅទីនេះដែរសូមបញ្ជាក់ថាភូមិភ្នំតូចគឺជាភូមិមួយនៅក្នុងចំណោមភូមិដទៃទៀតក្នុងឃុំពងរស្រុករលាប្អៀខេត្តកំពង់ឆ្នាំងជាភូមិដែលមានផ្ទះប្រជាពលរដ្ឋនៅក្បែរជើងភ្នំនិងមានបរិស្ថានស្រស់ស្អាតមានអំណោយផលជាខ្លាំងផ្នែកទេសចរការអភិវឌ្ឍមូលដ្ឋាននាពេលបច្ចុប្បន្ននេះគឺមិនអាចកាត់ផ្ដាច់បានពីការចូលរួមទាំងកម្លាំងកាយកម្លាំងចិត្តនិងថវិកាពីសំណាក់សប្បុរសជននិងការចង្អុលបង្ហាញរបស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់បាននោះទេសន្តិភាពគឺពិតជាមានតម្លៃដ៏មហាសាលមានសន្តិភាពគឺមានការអភិវឌ្ឍ